ជំងឺរីកសរសៃឈាមវ៉ែនរបស់ពងស្វាស់ឬក៏ពាក្យបច្ចេកទេសហៅថា varicocele គឺជាជំងឺម្យ៉ាងដែលអណ្ដុំនៃសរសៃឈាមវ៉ែនរបស់ពងស្វាស់រីកធំឬក៏ឡើងប៉ោងសរសៃឈាមនេះគឺមានតួនាទីក្នុងការដឹកនាំកាកសំណល់ឈាមចេញពីពងស្វាស់ប្រសិនបើសរសៃឈាមនេះរីកធំ គឺបណ្ដាលមកពីលំហូរនៃឈាមកាកសំណល់នោះត្រឡប់ចុះមកខាងក្រោមវិញហើយជំងឺនេះភាគច្រើនគឺកើតទៅលើពងស្វាស់ផ្នែកខាងឆ្វេងច្រើនជាងផ្នែកខាងស្ដាំគឺដោយសារតែសរសៃវ៉ែនផ្នែកខាងឆ្វេងតភ្ជាប់ពីពងស្វាស់ទៅកាន់សរសៃវ៉ែនតម្រង់នោមដែលមានសភាពត្រង់និងផ្នែកខាងស្ដាំតភ្ជាប់ពីពងស្វាស់ទៅកាន់សរសៃឈាមធំដែលមានសភាពទេជាងផ្នែកខាងឆ្វេងទាំងអស់នេះហើយដែលជាមូលហេតុធ្វើឲ្យជំងឺនេះកើតទៅលើផ្នែកខាងឆ្វេងនៃពងស្វាស់ច្រើនជាងផ្នែកខាងស្ដាំហើយក៏មានករណីមួយចំនួនទៀតដែលកើតទៅលើពងស្វាស់ទាំងសងខាងផងដែរ។